រឿងរ៉ាវមួយដែលគួរឲ្យភ្ញាក់ផ្អើលខ្លាំងមែនទែនតាក់ទងជាមួយនឹងតារាចម្រៀងជើងចាស់លោកណយវណ្ណាបានបើករថយន្តរេចង្កូតបុករបាំងថ្មនៅកណ្ដាលអាត្រៀតតែម្ដងព្រះមិត្តទាំងអស់គ្នាប្រហែលជាបានស្គាល់ហើយបាទតាក់ទងជាមួយនឹងលោកណយវណ្ណាដែលមានមុខមាត់ដូចនឹងលោកណយវណ្ណេតបាទគាត់ពីរនាក់ហ្នឹងគឺជាបងប្អូនបង្កើតនឹងគ្នាបាទហើយនៅក្នុងហេតុការណ៍នេះប្រហែលជាគាត់ចេញពីកម្មវិធីឬក៏បែបណាទេបានជាអធរធនៈបាទបុកជាមួយនឹងរបាំងពូសទ្រូងផ្លូវហើយសំណាងមែនទែនដែលមិនប៉ះពាល់ដល់អាយុជីវិតដើម្បីដឹងរឿងរ៉ាវកាន់តែច្បាស់នោះយើងខ្ញុំនឹងធ្វើការលម្អិតព័ត៌មានមួយនេះតែម្ដងថ្មីថ្មីនេះស្រាប់តែមានរឿងរ៉ាវមួយគួរឲ្យភ្ញាក់ផ្អើលបន្ទាប់ពីមានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ពីតារាចម្រៀងជើងចាស់លោកណយវណ្ណាដែលបានបើករថយន្ត Mac Lucy RX303រេចង្កូតបុករបាំងថ្មបាត់គល់ស្ពានអាកាសក្បាលថ្នល់បណ្ដាលឲ្យខ្ទេចមួយកំណាត់មុខតែម្ដងហេតុការណ៍នេះគឺបានកើតឡើងកាលពីវេលាម៉ោង 12:20 នាទីរំលងអាត្រាឈានចូលថ្ងៃទី2ខែមីនាឆ្នាំ2023នេះត្រង់ចំណុចមុខអគ្គស្នងការនគរបាលជាតិតាមមហាវិថីព្រះនរោត្តមនៅក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការម៉ូតរាជធានីភ្នំពេញនៅក្នុងនោះផងដែរតាមរយៈប្រជាពលរដ្ឋដែលបានឃើញហេតុការណ៍បានឲ្យដឹងផងដែរថានៅមុនពេលកើតហេតុគឺឃើញរថយន្ត Mac Lucy RX303ពណ៌ស្ករមួយគ្រឿងបើកបរដោយតារាចម្រៀងជើងចាស់យើងមួយរូបបានធ្វើដំណើរតាមមហាវិថីព្រះនរោត្តមពីទិសដៅពីជើងមកត្បូងក្នុងល្បឿនយ៉ាងលឿនបើលូដល់ចំណុចកើតហេតុខាងលើក៏ស្រាប់តែរេចង្កូតមកខាងស្ដាំដៃជ្រួតទៅបុកនឹងថ្មបាត់នឹងការថារបាំងថ្មបាទគោស្ពានអាកាសក្បាលថ្នល់បាត់ចំពាក់កណ្ដាលរថយន្តពេញទំហឹងបណ្ដាលឲ្យរថយន្តខ្ទេចមួយកំណាត់មុខតែម្ដងយ៉ាងណាមិញក្រោយពេលដែលកើតហេតុតារាចម្រៀងលោកណយវណ្ណេតត្រូវបានបងប្អូនគ្រួសារដឹកយកទៅឯផ្ទះបាត់ហើយរីឯរថយន្តបង្កវិញត្រូវបានសមត្ថកិច្ចមូលដ្ឋានសហការជាមួយនឹងមន្ត្រីជំនាញធ្វើការវាស់វែងយករថយន្តបង្កទៅរក្សាទុកនៅការិយាល័យចរាចរណ៍ជំនាញផ្លូវគោកនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដើម្បីធ្វើការរងចាំដោះស្រាយជាបន្តផងដែរដើម្បីជ្រាបកាន់តែច្បាស់នោះសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាទស្សនានៅវីដេអូដែលយើងខ្ញុំនឹងធ្វើការបង្ហាញជូនតទៅជាមួយនឹងរឿងរ៉ាវសកម្មភាពនៃការជួបគ្រោះថ្នាក់ចរាចរណ៍របស់លោកណយវណ្ណាដូចតទៅអានេះនេះត្រេនថាពីដៅមកទៅបានឡើងទៅធ្វើបានគូនៅបណ្ណាមិញទៅគូនៅបណ្ណានេះជាបងគូនៅបណ្ណេះបងគាត់បកកាត់អូននៅណេះវិញចុះមែនបងចុះចុះមែនទៅថ្នាក់បងអូខេចាំមកផ្លាស់សុំក្រុមណាជំនឿសួរប្រហែលតែកំពុងតាមដានទស្សនាតាមរយៈការផ្សាយព័ត៌មាននៅ CCU នៅវេលាម៉ោង 12:15 នាទីរំលងអាត្រាឈាន25នាទីរំលងអាត្រាយប់ឈានចូលថ្ងៃទី2ខែមីនាឆ្នាំ2023ខ្ញុំមកផ្លាស់កំពុងតែស្ថិតនៅចំណុចផ្លូវព្រះនរោត្តមចំណុចទុំនៅអគ្គស្នងការនគរបាលជាតិក្នុងសង្កាត់តលិបសាខណ្ឌកម្មមុនរាជធានីភ្នំពេញដល់មុននេះបន្តិចគឺតារាចម្រៀងជើងចាស់លោកពូណយវណ្ណាដែលត្រូវជាប្អូនមកកើតលោកពូណយកណេតបានជួបគ្រោះថ្នាក់ចរាចរណ៍បាទបុកនឹងរបាំងថ្មបច្ចេកទ្រង់ផ្លូវបណ្ដាលឲ្យគាត់របួសបែកមាត់គឺរងការខកខាតរជននឹងរបួសថាបានបងប្អូនជាប្រវត្តិយើងបានដឹកបញ្ជូនគាត់ទៅផ្ទះដោយសារតែរបួសគាត់គឺបែកមាត់បច្ចេកទ្រង់បានថាលោកពូណយបណ្ណាគឺជាប្អូនប្រុសបង្កើតលោកពូណយវណេតដែលជាអតីតតារាចម្រៀងជើងចាស់មួយរូបណាប្រិមត្តដែលធ្លាប់ស្ដាប់ចម្រៀងគាត់ហើយមុននេះបន្តិចគឺគាត់ចេញមកពីកម្មវិធី
មានថាគាត់ទៅប្រកបអាជីពដែលជាតារាចម្រៀងដដែលហើយគាត់ទៅច្រៀងនៅក្នុងកម្មវិធីហើយពេលដែលគាត់ចេញពីកម្មវិធីត្រឡប់ទៅផ្ទះពេលដែលមកដល់ចំណុចនឹងមុខនឹងអគ្គស្នងការនគរបាលជាតិក៏បានជួបគ្រោះថ្នាក់ចរាចរណ៍បុកនឹងរបាំងថ្មបច្ចេកទេសជុំផ្លូវបណ្ដាលឲ្យរថយន្តមកគាត់គឺអរងកាសបាទអាយុបច្ចៈជួមហាងបណ្ដាថាលោកពូនណយបណ្ណាដែលត្រូវជាប្អូនមកកាលលោកពូនណយមានគឺរបួសចំនឹងផ្ទៃមុខបាទដោយសារតែផ្ទុកជាមួយនឹងពួងការពារសុខភាពក៏ដូចជាបុកជាមួយនឹងចង្កូតបាទចង្កូតរបស់គាត់គឺបណ្ដាលឲ្យគាត់គឺរងរបួសធ្ងន់តែបានរបួសស្រាលតែប្រជុំគេថាមុនហ្នឹងគាត់ឃើញញ៉ាំអីដែរណាប្រហែលតែជនពេលដែលគាត់ញ៉ាំអីចឹងទៅក៏បើករជនពីកម្មវិធីបច្ចៈជួមបណ្ដាថានៅទីតាំងនេះគឺនៅសង្កាត់ទលេបសាខណ្ឌកាមុនរាជធានីភ្នំពេញអបជាជួនថាលោកពូណយបណ្ណាគឺធ្វើដំណើរចេញពីកម្មវិធីតាមមួយកន្លែងដែលគាត់ប្រកបអាជីពដែលជាតារាចម្រៀងដដែលពេលដែលគាត់ចេញវិជ្រៀងរួចក៏ធ្វើដំណើរឆ្ពោះទៅផ្ទះវិញគណៈពេលដែលមកដល់ចំណុចទីតាំងទូមកនឹងអគ្គស្នងការនគរបាលជាតិរជនគាត់មកលេខសៀលេខ300មកគ្រឿងពតប្រាក់ដែលមានស្លាកលេខបាទភ្នំពេញ2BE បាទ2BE 77 76និង16ដែលបានបុកនឹងរបាំងថ្មបច្ចេកទេសជុំផ្លូវបណ្ដាលឲ្យរជនមកគាត់រងការខូចខាតស្ទើរតែទាំងស្រុងនៅផ្នែកម៉ាស៊ីនខាងមុខហើយលពូណយបណ្ណាគឺរបួសផ្ទៃមុខបណ្ដាលឲ្យហូរឈាមបាទហូរឈាមហើយក៏ផ្ទុកជាមួយនឹងផ្ទុះអពងការពេទ្យសុខភាពគឺបណ្ដាលឲ្យរងរបួសស្រាហើយជាជីវរដ្ឋយើងក៏ដូចជាអ្នកកសាបានជួនគាត់ត្រឡប់ទៅផ្ទះដោយមុននេះបន្តិចព្រមតែយើងបានឃើញហើយបាទលពូណយបណ្ណាគឺរបួសគាត់ចំពីមុខដោយសារតែឈាមយើងអាចដាក់បច្ចៈជួនបានទេបាទដោយសារតែឈាមហូរកាត់ផ្ទៃមុខរបស់គាត់បច្ចៈជួនបានថាលពូណយបណ្ណាគឺជាប្អូនលពូណយបណេតដែលជាអតីតតារាចម្រៀងជើងចាស់ហើយក៏គាត់នៅតែប្រកបមុខរបរច្រៀងតាមក្នុងកម្មវិធីក៏ដូចជាតាមកន្លែងដែលភូមិឋានមួយចំនួនយ៉ាងប្រិមត្តជនដែលសារតែយើងទទួលបានព័ត៌មានពីលពូមិញក៏ប្រហែលថាគាត់មកពីកម្មវិធីជាប់កម្មវិធីគាត់ត្រឡប់ទៅផ្ទះប៉ុន្តែពេលដែលមកដល់ចំណុចទីតាំងខាងលើនេះក៏បានរើចង្កូតបុកនឹងរបាំងថ្មបច្ចេកទេសជុំផ្លូវបណ្ដាលឲ្យគាត់នឹងគឺរងរបួសមធ្យមហើយរងការបាក់ខារជនផ្នែកម៉ាស៊ីនខាងមុខដែលឡាយគឺអត់ទាន់ឃើញមានសមត្ថកិច្ចនគរបាលខណ្ឌចំការមុនមកដល់ទេដោយសារតែរថយន្តគឺនៅកណ្ដាលផ្លូវឡើងស្ពានអាកាសក្បាលខ្នងហើយជីវរដ្ឋបាក់នៅការធ្វើដំណើរដោយសារតែស្មាននេះគឺចរាចរណ៍ប្រព័ន្ធនៅតែធ្វើដំណើរហើយយើងទៅទស្សនានៅផ្នែកទឹកទៅពីខាងមុខទីប្រិមត្តជនដែលគាត់ដាក់មកគឺរេបាទរេមកគឺបុកជាមួយនឹងនេះរបាំងធ្មខាងមុខនេះក៏ស្ទៀតបាក់ស្ទៀតមកក៏រជនមកគាត់រងការខូចខាតហើយផ្ទុះពួងការពេទ្យសុខភាពហើយបណ្ដាលឲ្យផ្ទុះពួងបុកជាមួយនឹងផ្ទៃមុខគាត់បាទបោកស្បាជាមួយនឹងចកោតរជននេះបណ្ដាលឲ្យគាត់គឺរងរបួសមធ្យមហើយបច្ចាក់ជួនបណ្ដាលថារជនរងការខូចខាតផ្នែកម៉ាស៊ីនខាងមុខស្ទើរតែទាំងស្រុងតែម្ដងប្រិមត្តជនបាទបណ្ដាលឲ្យមានការបែកបាក់ប៉ះនឹងដាច់កលែកង់បាទប្រិមត្តជនមកឃើញគឺកលែកង់មកខាងខាងស្នាមត្រូវបានដាច់ទៀតដោយសារតែរជនមកគាត់គឺបុកជាមួយនឹងបាទរបាំងថ្មពុះចែកចំភ្លែងគឺបំបែកឡើងស្ពានអាកាសក្បាលខ្នងបាទប្រិមត្តជនមកឃើញគឺចំហៀងឡើងស្ពានមកចំហៀងនេះនៅក្រោមស្ពានបត់ទៅខាងផ្លូវនីវងហើយស្លាកលេខរបស់គាត់គឺខ្ទាតបាត់កាងមកដល់ខាងមុខនេះហើយជំងឺនៃបាទនិយាយចំគឺស្ថានភាពរបស់លពូណយបណ្ណាគឺរបួសគាត់គឺបាទផ្ទៃមុខខាងផ្ទៃខាងមុខហូរឈាមក៏ដូចជាជំហៀងខាងគុំឈាមគាត់គឺមានឈាមហូរបន្តិចបន្តួចដោយសារតែភាពជាប់ហើយក្នុងអាការនេះគឺលពូណយបណ្ណាគឺគាត់ធ្វើដំណើរតាមអ្នកឯងទេប្រិមត្តជនបាទគាត់ធ្វើដំណើរតាមអ្នកឯងទេទៅពេលដែលគាត់ចេញពីកម្មវិធីដែលបកមករបស់ជាតារាចម្រៀងច្រៀងតាមក្នុងពោជិឋានមួយចំនួនណាប្រិមត្តបាទពេលដែលចប់កម្មវិធីម៉ោង12អញ្ចឹងគាត់ចេញមកពីកម្មវិធីគេកម្មវិធីត្រឡប់ទៅផ្ទះវិញពេលដែលមកដល់ចំណុចទូមុខនឹងអគ្គស្នងការនគរបាលជាតិគឺម៉ោង12 25នាទីក៏បានរៀបចង្កូតបុកនឹងរបាំងថ្មបច្ចេកទេសផ្លូវចំនួន1កង់បណ្ដាលឲ្យរថយន្តមកគាត់ខ្ទាតបាទជំហៀងផ្លូវឡើងស្ពានអាកាសក្បាលខ្នងហើយផ្ទៃម៉ាស៊ីនរងការខំមុខ
ផលការផ្នែកខាងមុខចំណែកឯរបួសគាត់គឺហូរឈាមក៏ដូចជារងការខកខានសម្រាប់មួយចំនួននឹងរបួសគាត់គឺចង់ពីមុខបាទមានការហូរឈាមតិចតួចអញ្ចឹងទៅដោយសារតែប្រព័ន្ធ Facebook គឺអាចដាក់ឲ្យប្រិមត្តយើងបានឃើញទេអញ្ចឹងរងចាំប្រិមត្តយើងតាមដានទស្សនាលើព្រឹត្តិការណ៍ទៀតអរគុណប្រិមត្តយើងជួយតាមដានទស្សនាតាម